ទទួលពាក្យអញ្ជើញរបស់លោកប្រធានរដ្ឋសភាវឹងដិនហ្វេគណៈប្រតិភូប្រសិទ្ធិអាមេរិកនាំមុខដោយលោកព្រឹទ្ធសមាជិកឆេបម៉ាក់ឡៃបានអញ្ជើញមកទេសនានិងធ្វើការនៅវៀតណាម លោកប្រធានរដ្ឋសភាវឹងដិនហ្វេអបអរសាទរចំពោះដំណើរទស្សនកិច្ចរបស់គណៈប្រតិភូព្រឹទ្ធសភាអាមេរិកឱកាសប្រទេសទាំងពីរអនុស្សាវរីយ៍ដល់ឆ្នាំបង្កើតទំនាក់ទំនងដៃគូសហប្រតិបត្តិការគ្រប់វិស័យវៀតណាម-អាមេរិកនិងលទ្ធផលល្អប្រសើរនៃការចរចារវាងលោកអគ្គលេខាបក្សងួយភូចំជាមួយប្រធានាធិបតីអាមេរិកលោកជូបៃដិនបញ្ជាក់ថា វៀតណាមមានបំណងពង្រីកទំនាក់ទំនងសហប្រតិបត្តិការលើគ្រប់វិស័យជាមួយអាមេរិកឲ្យកាន់តែជាក់ស្ដែងនិងមានទំនុកចិត្តទៅវិញទៅមកមានបំណងរដ្ឋសភាប្រទេសទាំងពីរនិងពង្រីកកិច្ចសហប្រតិបត្តិការគ្រប់គ្រងការរក្សាទំនាក់ទំនងពាណិជ្ជកម្មស្ថិរភាពបន្តការបង្កលក្ខណៈងាយស្រួលឲ្យកសិផលរបស់វៀតណាមនេះហរន្តទៅអាមេរិកអតិភិបក្នុងការលុបបំបាត់ឥទ្ធិពលនៃសង្គ្រាមទប់ទល់នឹងអាកាសធាតុប្រែប្រួលស្នើអាមេរិក ជំនួយវៀតណាមអំពីធនធានហិរញ្ញវត្ថុវាតម្លៃខ្ពស់អាមេរិកដែលគ្រប់គ្រងចំពោះគោលជំហររបស់វៀតណាមនិងអាស៊ានអំពីសមរភូមិខាងកើតក្នុងនោះមានការធានាសេរីភាពនាវាចរអាកាសចរដោះស្រាយដោយសន្តិវិធីចំពោះបញ្ហាប្រជែងបង្អែកលើច្បាប់អន្តរជាតិមិនគំរាមនិងប្រើកម្លាំងអាវុធ លោកប្រធានរដ្ឋសភាស្នើរដ្ឋសភាអាមេរិកបង្កើនការដកដូរជាមួយបណ្ដាស្ថាប័នរបស់វៀតណាមដើម្បីមានបន្ថែមប្រភពព័ត៌មានពិតនិងសត្យានុម័តអំពីការអនុវត្តសិទ្ធិសេរីជំនឿសាសនានៅវៀតណាមបណ្ដាប្រសមាជិកអាមេរិកវាតម្លៃខ្ពស់ចំពោះភាពរវេរវៃរបស់វៀតណាមហើយមានបំណងជំរុញកិច្ចសហប្រតិបត្តិការក្នុងការកាត់បន្ថយផលវិបាកនៃភ្លើងសង្គ្រាមនិងក្នុងការផ្លាស់ប្តូរធម្មពលឌីជីថលភាវូបនីយកម្ម អប្រមបណ្ដោបណ្ដាលពលករការងារធ្វើបណ្ដាសមាជិកព្រឹទ្ធសភាអាមេរិកវាតម្លៃខ្ពស់ចំពោះសេចក្តីប្រកាសរបស់វៀតណាមក្នុងសន្និសីទស្ដីអំពីអាកាសធាតុប្រែប្រួលលើកទី26របស់អង្គការសហប្រជាជាតិបញ្ជាក់ថាអាមេរិកគាំទ្រវៀតណាមការពារសិទ្ធិអធិបតេយ្យភាពជាតិហើយនឹងជំនួយវៀតណាមក្នុងការអនុវត្តច្បាប់អន្តរជាតិ ក្នុងថ្ងៃជាមួយគ្នានេះដែរពេលទទួលជួបគណៈប្រតិភូព្រឹទ្ធសភាអាមេរិកលោកនាយករដ្ឋមន្ត្រីហ្វាមិនជិនបញ្ជាក់ថាវៀតណាមបដិញ្ញាឥតងាករេក្នុងការអនុវត្តតាមមាគាទំនាក់ទំនងបរទេសឯករាជ្យម្ចាស់ការខ្លួនឯងច្រើនវិស័យច្រើនបែបយ៉ាងនិងជាសមាជិកសកម្មមានទំនួនខុសត្រូវក្នុងសហគមន៍អន្តរជាតិដើម្បីសន្តិភាពសហប្រតិបត្តិការនិងអភិវឌ្ឍក្នុងតំបន់និងទូទាំងពិភពលោក វៀតណាមមានបំណងជំរុញមកកិច្ចសហប្រតិបត្តិការគ្រប់វិស័យជាមួយអាមេរិកលើមូលដ្ឋានគោរពឯករាជ្យសិទ្ធិអធិបតេយ្យភាពបរណភាពដែនដីនិងចិត្តការកូនយោបាយទៅវិញទៅមកលោកនាយករដ្ឋមន្ត្រីស្នើភាគីទាំងពីរបង្កើនការដោះដូររវាងគណៈប្រតិភូគ្រប់ថ្នាក់ស្នើរដ្ឋសភាអាមេរិកចំណាយបន្ថែមប្រភពធនធានថវិកាជំនួយវៀតណាមកាត់បន្ថយឥទ្ធិពលសង្គ្រាមទប់ទល់នឹងអាកាសធាតុប្រែប្រួលបន្តកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្ន
bình thói cao vì bốn bình chăng ca lộ bằng khỏi đầm lấy nâng vì thiên cá mình chăm bạch xem xin tiết chung bố phát tập hồn ni hà răn rộp ở Việt Nam vì sẽ cư tùm ninh cả sếp hồn đại chế ạ tì bối bắt tối đoàn ca nghiệp thuế nâng rộp bà rộp xì rộp bà bà chì chùn lộ bình xa mạ chức James McLean nâng xa mạ chức tăng lái nây bình xa phía Amerik ở đơn thả rõ xa phía Amerik vì đầm lấy Việt Nam chế đại cư xa hạ bật bạch ca chăm bóng đơn khăn ông đồng bánh hơi Amerik nâng bánh to ca chăm nuôi xa hạ bật bạch ca nâng Việt Nam khăn ông vi say chỉ rắn vì sẽ cư khăn ông vi say xe tự kích bên đi chỉ căm vị đi dục bên chạc thả ca cắt bánh thoi ất thịt bồn sông kriếm cư chế ca át tế phiếp miên ất thân đế sông khánh chụp bốt đồng nơi sông rốt sông rúi sạp sáng nâng con sang tùm lục chết rô viên bọt tết tăng bì bọt ngay tiết đọc mê xá kê nệ chôn chết khai trình giáng ban chất tăng bì thi chụp chùm âm nó bôn chô chân âm thamay chân âm thoa ban chất xác bụt tạc sạc rách bì bòn pram rôi hốc sạp rầm bì kri sạc rách bì bòn mập hai bày anh chân chú rùm rùm miên thân ạc đặc nôm bạc ập hiếc kê nệ kà mê thị ca vị trí chuẩn គណៈកម្មាធិការរណសិរ្សមានតភូមិខេត្តតំណាងស្ថាប័នគណៈផ្នែកក្នុងខេត្តរួមជាមួយព្រះឧបជាព្រះថេរានុថេរៈគ្រប់ព្រះអង្គកម្មាភិបាលយុតិជនកម្មាភិបាលជនិវត្តអ្នកមានប្រជាប្រិយភាពក្នុងជនជាតិខ្មែរ
chấm nút mục ở bắc cực phía cân nặng cam matika prichichun bắc cực phía krom praksa prichichun cân nặng cam matika prichichun cân nặng cam matika nã sế metopum việt nam khai kinh giang thân nặng đất non bắc cực phía khai krom praksa prichichun cân nặng cam matika nã sế metopum việt nam khai thân nặng đất non bắc cực phía khai kinh giang ban chôn đầm nấn ông pi samatapolik thlu ông pi stetikis tung cung rập bắc khai khnom chnam pi pon bọc pi pi khnom chnam cần long tuột bấy nơi chuột ca lục bác sắc lập ông chân thật ấy bàn tay đôi ca khách không nơi tu tèm bà quan đi dô bái rụp rùm cầm lăng cai chết rô bác tu tèm bác tu tèm bà chì chuẩn sàn nè ca xe tư kê xung cung rô bác khách kinh giáng miền phiếp vi bọt chân hơi xâm rạch bàn lật tập hồi xâm khăn xâm khăn xâm tu cầm nơn xe tư kê xâm rạch bàm bì phực rối bàn đa cô nơi dô bái xung cung có sang lùm nơi thán ôi cừu xa cro lùm bác ông pi lùm nơi thán nâng chôn chết phiếp tích bàn ạ lùm bọt cừu cron toàn bền ជីវភាពរស់នៅសំភារៈស្មារតីរបស់ប្រជាជននិយាយរួមនិងជនរួមជាតិខ្មែរនិយាយដល់ឡែកបានកែលម្អជាបន្តអត្តសញ្ញាណវប្បធម៌ជាតិបានពង្រឹងនិងពង្រីកសន្តិសុខនយោបាយស្តាប់ធ្នាប់សុវត្ថិភាពសង្គមតំបន់ជនជាតិភាគតិចបានរក្សាខ្ជាប់ខ្ជួននិងសេរីភាព ថ្នាក់ដឹកនាំបកភិបខេត្តកៀនចាងបានប្រសិទ្ធិពោជូនព្រះសង្ឃកម្មាភិបាលយុតិជនកម្មាភិបាលជនីវត្តគ្រួសារគោលនយោបាយអ្នកមានប្រជាប្រិយភាព rum chim môi chun rum chit khmai khnom khaet totuol ban chou chnam thmey chnam tho panchasak krisakarach 2023 prakop doy phiep kok kdau sophya mengkol prom teang sngai stot ser nei samattaphol dai chun rum chit neak mok neak ka preak song kamaphibal yuttichun khmai khnom khaet ban rum chomnai khnom ka ko sang ning apipot setakis songkum robas khaet khnom pel kanlong hai song khom tha neak mok neak ka preak song kamaphibal yuttichun chea chun rum chit khmai ban to pongrik nei kamru phierakich sakam khosna cholana chun rum chit khmai khnom khaet pratibat lo banda kol ka bia kia robas pak ko niyobai kraet chbap khnom okas ni thnak dak nom khaet ko ban praken teyatien dal preak upachhea preak theranuthera dal ban rum chomnai khnom ka ko sang ning apipot setakich songkum robas khaet khnom pel kanlong ត្រៀមបំរុងទទួលបន្ទជោឆ្នាំថ្មីក្រៅពីរៀបចំតុបតែងទីសក្ការៈបូជាវត្តខ្មែរទាំងអស់នៅខេត្តត្រវិញនៅទាំងត្រៀមបំរុងចរន្តកិច្ចការដើម្បីជួយឲ្យមានមីងពុទ្ធបរិស័ទងាយស្រួលក្នុងការចាត់តាំងពិធីកិច្ចជំនឿជាស្ដែងគឺតុបតែងដាក់តាំងរូបសត្វតំណាងឆ្នាំថ្មីពូនភ្នំខ្សាច់ដើម្បីជួយឲ្យមានមីងពុទ្ធបរិស័ទបានសម្រាប់ខ្លួនដោយមានអត្ថន័យនៃបណ្ដាពិធីកិច្ចក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រ
ពុនភ្នំខ្សាច់នេះជាសកម្មភាពមួយក្នុងចំណោមសកម្មភាពបានចាក់បុរាណពីដើមចាត់តាំងក្នុងឱកាសពិធីបុណ្យធំៗក្រៅពីនោះព្រះសង្ឃនៅតែងត្រៀមបំរុងមុនបណ្ដាវគ្គការអធិទៀតដើម្បីជួយឲ្យមានមីងាយស្រួលអនុវត្តបណ្ដាពិធីកិច្ចជំនឿសាសនាក្នុងបីថ្ងៃបុណ្យចូលឆ្នាំថ្មីគឺថ្ងៃសង្ក្រាន្តវារៈវណ្ណបុត្រនិងថ្ងៃឡើងស័ក ទៅឲ្យបានជាធូជាសាទន្សៃមករូបពីរូបហ្នឹងហើយក៏ដាក់អង្គលអង្គលឲ្យពេលដល់ថ្ងៃចូលឆ្នាំចូលបណ្ណហ្នឹងយើងញុំបោសសាត់កាត់ជួយមកឃើញថាកណ្ដឹងថាឆ្នាំនេះគឺជាឆ្នាំថោះគឺកូនទន្សៃហ្នឹងឯងផងហើយកាលហ្នឹងប៉ុនភ្នំអៀនហ្នឹងក៏យូរដែរមិនបែបអានទៅទេហើយហ្នឹងគឺលើកដំបូងបាទអានទៅនៅវត្តអារាមផងនៅវត្តខ្សាច់កណ្ដាល កិច្ចការទាំងឡាយបានព្រះសង្ឃត្រៀមបំរុងរិករលសប្តាហ៍ថ្ងៃគណៈកម្មការវត្តនិងប្រជាអធិការវត្តកំពុងតែធ្វើឲ្យរិករលនៅកិច្ចការចុងក្រោយនោះគឺចាត់ចែងឲ្យព្រះសង្ឃចាប់ឆ្នោតជ្រើសសាស្ត្រាដើម្បីទេសនា bị bỏ rán nó đâm bấy ôi luộc tâm nọn cỏ rối đứng lục bàn đứng bàn sạc khó nó sát ra sát lạc rực. Tam tùm niêm tùm lọp bân cho chân nằm thamay riêng rõ chân nằm bụt thập bà rì sát nơi tam vọt nề nế tên tại niêm môn bà sáng xâm đánh thò tê sân nà khăn ông bây thang ngay chân nằm ní vọt xe con đá chứ sát ra đe cọt ra bì rương đâm nà khăn ông thầm bọt đập bấy bà sáng chắp chân nọt chứ bàn đá khăn xá hãy hát bốt âm pi vị thị sốt. Cả nghề này nâng chuỗi ôi bốt thập bò rì sát bệ sáng dùl bần thèm âm pi đâm lấy rập bò sát ra. Cả chạp lệch rồi khai nâng ôi lục cho
mười tám rường nước ở lúc chỗ tôi riêng án hay cái nông ca là cái nạn để riêng án nước mà kiếp nâng trong nào mà kiếp bạn bên chạc mình hơi thảo lúc riêng án tạm lập bạc tôi tạm mà này cho nạc riêng thế sana thì đầm bốn bị bỏ ông thăm mấy lúc thử bố khá là thử bà riêng chạc xa khá là nó mạnh mẽ thì thăm cái thức đấy nói chừng thế những cặp bị chỉ đẹp đứng đấy những thơm mấy rắc xa áp phía rạc đầm bì áo xa sạch trả sạch rực bọc phong dân Bọn cho chân năm thăm mấy riêng rồi chân năm cứ chìa ổ cá đập bay mì mình khám mày chụp chúm ព្រះដោះប្ដូរកិច្ចការក្នុងវត្តរំគ្នាស្ដារមកវិញបណ្ដាទំនៀមទម្លាប់ជំនឿល្អប្រពៃគណៈកម្មការវត្តនិងណែនាំពុទ្ធបរិស័ទអនុវត្តពិធីកិច្ចជំនឿសាសនាជូនពរបួងសួងឲ្យបងប្អូនទទួលបុណ្យចូលឆ្នាំថ្មីដោយសប្បាយរីករាយជួបតែសំណាងល្អក្នុងជីវភាពប៉ុន្មានថ្ងៃជិតៗនេះបរិយាកាសទទួលបុណ្យចូលឆ្នាំថ្មីរបស់មានជនរួមជាតិខ្មែរ មាន ភាពពុពអូឡារិកភូមិភាកជាច្រើនបានចាត់តាំងពិធីជប់ជុំអំណរឆ្នាំថ្មីឲ្យកម្មាភិបាលកម្មករនិយោជិតសិស្សនិស្សិតខ្មែរនៅសាកលវិទ្យាល័យកន្ធើនិស្សិតខ្មែរបានរំលឹកឡើងនូវអត្ថន័យនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនិងសម្ដែងសិល្បៈដែលមានឈុតឆាកពិតដិតដាមដោយអត្តសញ្ញាណជាតិផ្ដើមពីនោះជួយឲ្យបងប្អូនមានបរិយាកាសទទួលបុណ្យចូលឆ្នាំថ្មីសប្បាយរីករាយនៅក្នុងសាលា ក្រោយពីការយកចិត្តទុកដាក់ជំនួយប្អូនប្អូននិស្សិតខ្មែរក្នុងការរៀនសូត្រប្រជុំជីវភាពសកលវិទ្យាល័យកន្ធើក៏បានបង្កលក្ខណៈឲ្យប្អូនប្អូនលេងសប្បាយកំសាន្តពិសេសគឺទំនាក់ទំនងវប្បធម៌សិល្បៈជាងសាមសិបឆ្នាំកន្លងហើយសាលាសុទ្ធតែរៀបចំពិធីជួបជុំនិស្សិតខ្មែរទទួលបញ្ចូលឆ្នាំថ្មីផ្ដើមពីនោះមិនត្រឹមតែជួយឲ្យប្អូនប្អូនមានថែមកម្លាំងចិត្តរៀនសូត្រល្អជាងបន្តទេនៅតែរួមចំណែកថែរក្សានៅលក្ខណៈវប្បធម
ក៏ដូចជាមានការនឹករលឹកក៏ដូចជាមានការខំឲ្យបងប្អូនជួយជំនួយឲ្យបងប្អូននិស្សិតខំប្រឹងថែរក្សានិវត្តន៍ធម៌ខ្មែរយើងហើយលោកគ្រូអ្នកគ្រូក៏ជួយតាំងពីថវិកានិងលុយកាក់ផ្សេងៗទៀតឬក៏បុគ្គលិកដើម្បីជួយបងប្អូននិស្សិតខ្មែរបានរួមរួមមិនត្រឹមតែនិស្សិតរបស់សាកលវិទ្យាល័យកឹងធើទេ ពិធីជួបជុំក៏តែកទីនបានវិសិទ្ធពីសាលាជិតខាងមកផ្ដោតប្ដូរច្រៀងនិងរំកម្មប្រពៃណីខ្មែរទៀតផងបានចូលរួមនៅក្នុងកម្មវិធីរំថ្ងៃនេះបងប្អូនមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងណាស់កម្មវិធីនេះបង្កើតឡើងដើម្បីឲ្យបងប្អូនខ្មែរដែលបានមករៀននៅសាលាវិទ្យាល័យកឹងធើនេះបានហើយទាំងសាលាផ្សេងៗទៀតបានមកចូលរួមសប្បាយរីករាយក្នុង ក្នុងពិធីអំណរបុណ្យចូលឆ្នាំថ្មីឆ្នាំនេះបុណ្យចូលឆ្នាំថ្មីរបស់ជនរួមជាតិខ្មែរបានប្រព្រឹត្តឡើងនៅថ្ងៃទី14ទី15និងទី16មេសាអាចនិយាយបានថាសកលវិទ្យាល័យកឹងធើចាត់តាំងឲ្យបងប្អូននិស្សិតជួបជុំបានរួមចំណែកជួយឲ្យបរិយាកាសឆ្នាំថ្មីកាន់តែសប្បាយរីករាយនិងកក់ក្តៅជាងនាយកដ្ឋានការពាររុក្ខជាតិនៃក្រសួងកសិកម្មនិងអភិវឌ្ឍន៍ជនបទបានឲ្យដឹងថា ចិនបានទទួលស្គាល់13លើ21មូលដ្ឋានពេលខ្ចប់របស់វៀតណាមសម្រេចតាមសំណុំពររបស់អនុសារណៈអំពីសំណុំពរធ្វើចតឡីស័កចំពោះផលិតផលរបស់ដំឡូងជ្វាជិត 70តំបន់ដំឡូងជ្វាគ្រប់លក្ខណៈនេះហរ៉ុនទៅប្រទេសចិនក៏បានចុះផ្សាយគ្រប់គ្រាន់លើគេហទំព័រនៃនាយកដ្ឋានចតឡីស័ករបស់អគ្គនាយកដ្ឋានគយនៃប្រទេសចិនផងដែរ
នាយកដ្ឋានការពារុក្ខជាតិនៅទាំងអនុវត្តល្អការងារចាត់តលេសស្ដាក់មុនពេលនេះហរ៉ុនហើយណែនាំឲ្យអង្គភាពអាជីវកម្មសហការនិងប្រជាជនអនុវត្តត្រឹមត្រូវតាមវិធីសាស្ត្រផលិតនេះជាសញ្ញារីករាយសម្រាប់វិស័យកសិកម្មវៀតណាមពិសេសចំពោះមានកសិករខេត្តវិញឡុងដែលជាភូមិភាគមានតំបន់ដាំដំឡូងជ្វាធំបំផុតនៅវិរៈប្រទេសកូឡុងក្រោយពីចូលដំឡូងជ្វាអស់ច្រើនឆ្នាំមកគឺប្រជាជន នឹងវិស័យកសិកម្មភូមិភាគកំពុងតែមានផែនការកសាងតំបន់ដាំឡើងវិញដើម្បីបំពេញឲ្យតម្រូវការនេះរ៉ាន់ត្រូវខាតជាបន្តបន្ទាប់ទើប្រហែលមួយឆ្នាំមកនេះលោកទឹសម្រេចចិត្តចូលដំឡូងជ្វាដើម្បីដាំដំណាំផ្សេងវិញដោយមានសញ្ញាជីវវិជ្ជមានពីទីផ្សារចិនថ្មីៗនេះក៏បានចាប់ផ្ដើមដាំដំឡូងជ្វាឡើងវិញ ដំឡូងថោកច្រើនឆ្នាំពេកទើប្រជាជនឈប់ដាំ ឥឡូវចង់ដាំឡើងវិញប៉ុន្តែគ្មានតូងដាំទើបបណ្ដោះដូច្នេះយកតូងដាំឡើងវិញវិញឡុងជាភូមិភាគដែលមានតំបន់ដាំដំឡូងជ្វាធំបំផុតនៅវិរៀបតន្លេកូឡុងដោយសារកសិករត្រូវខាតទើបផ្ទៃដីត្រូវថយចុះពីតំបន់ពាន់ហិកតាចុះមកនៅប្រហែល600ហិកតាប្រឈមនឹងសញ្ញាល្អប្រសើរពីទីផ្សារចិនវិស័យកសិកម្មខេត្តនេះបានកសាងឡើងវិញនៅតំបន់ដាំសម្រេចខ្នាតនេះហរ៉ុន បែងបាត់ឡើងវិញតំបន់ដាំដំឡូងជ្វានៅស្រុកបន្ទឹងនិងតំបន់មួយចំនួនដែលសព្វថ្ងៃឆ្លៃតបបានលក្ខណៈដាំដំឡូងសម្រេចបានទិន្នផលគុណភាពបដិបិនុក៏ស្ដាក់បានតំបន់វត្ថុធាតុគ្រប់គ្រងបានបរិមាណផលច្រើនឲ្យអង្គភាពអាជីវកម្មសម្រាប់ធ្វើការនេះហរ៉ុននិងបង្កើតបានប្រាក់ចំណេញដូចមុននេះឲ្យកសិករ មានសញ្ញាវិជ្ជមានប៉ុន្តែផ្នែកមានសមត្ថកិច្ចខេត្តវិញឡុងមានអនុសាសន៍ឲ្យកសិករមិនគួរពង្រីកផ្ទៃដីជាហូរហែមានមិនក៏បេដាំដំឡូងជ្វាតែនៅតំបន់បានបែងបត់ត្រាប់តាមការកំណត់អំពីរបៀបវប្បកម្មផ្ដល់លេខកូដតំបន់ដាំដើម្បីនេះហរ៉ុនជារាភិបជាងកម្មវិធីព័ត៌មាននេះពេលនេះចប់តែត្រឹមនេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ទេសនាពីសំណាក់ទេសនាវិជ្ជាក្រុមមជ្ឈដ្ឋាន